នជាតិចិនត្រូវបានគេស្គាល់ថាជាជនជាតិមួយដែលពូកែសន្សំសំចៃធ្វើជំនួញនិងប្រើប្រាស់ក្បួនយុទ្ធសាស្ត្រព្រមទាំងប្រើប្រាស់ហុងស៊ុយសម្រាប់ធ្វើអាជីវកម្មយ៉ាងជោគជ័យថ្មីបើជនជាតិចិនមិនមែនជាជនជាតិដែលពូកែរកស៊ីជាងគេលើពិភពលោកក៏ដោយតែគំនិតនិងក្បួនរកស៊ីរបស់ពួកគេមិនចាញ់ជាតិសាសន៍ដទៃនោះទេហើយក្បួនទាំងនេះបានផ្ដល់អត្ថប្រយោជន៍ជាច្រើនសម្រាប់អ្នករកស៊ីចំនួនថ្មីមកដល់ចំណុចនេះខ្ញុំសូមលើកយកក្បួនរកស៊ីដ៏មានឥទ្ធិពលដែលជនជាតិចិនភាគច្រើនតែងតែយកមកអនុវត្តជាប្រចាំទី1ចេះដួលចេះក្រោកបើទោះបីជាជនជាតិចិនមានការតាំងចិត្តមុតមមយ៉ាងណាក៏ដោយតែរឿងតែមួយគត់ដែលពួកគេតែងតែប្រកាន់ភ្ជាប់ជានិច្ចនោះគឺការទទួលស្គាល់ភាពបរាជ័យពោលគឺមិនភ្លេចខ្លួនពេលទទួលបានភាពជោគជ័យខ្លាំងហើយក៏មិនបោះបង់ចោលនៅពេលដែលខ្លួនជួបបរាជ័យផងដែរទី2រៀនសូត្រឲ្យបានច្រើនក្មេងនៅក្នុងប្រទេសចិនភាគច្រើនត្រូវបានបញ្ជូនឲ្យចូលសាលាតាំងតែពីក្មេងរហូតដល់ថ្នាក់បឋមសិក្សាហើយគេតែងតែធ្វើការផ្លាស់ប្ដូរសាលានៅពេលដែលពួកគេរៀនដល់មធ្យមសិក្សានិងថ្នាក់ឧត្តមសិក្សាឬបញ្ជូនពួកគេទៅរៀននៅក្រៅស្រុកជាដើមធ្វើបែបនេះជនជាតិចិនយល់ឃើញថាកូនកូនរបស់ពួកគេនឹងមានជំនឿចិត្តខ្ពស់ក្នុងការប្រស័យតាក់ទងជាមួយមនុស្សជុំវិញខ្លួនព្រោះថានៅពេលផ្លាស់ប្ដូរសាលាម្ដងពួកគេនឹងបានជួបមនុស្សថ្មីថ្មីជានិច្ចទី3សន្សំលុយម្ដងបន្តិចដើម្បីធ្វើការបណ្ដាក់ទុនប្រជាជនចិនភាគច្រើនពួកគេព្យាយាមហាមចិត្តខ្លួនឯងខំសន្សំលុយឲ្យបានច្រើនទើបបណ្ដាក់ទុនធ្វើអ្វីមួយហើយបើចង់រកស៊ីគឺពួកគេមានលុយនៅក្នុងដៃល្មមជាពិសេសការមានលុយដើម្បីចាប់ផ្ដើមរកស៊ីដោយខ្លួនឯងវាមិនសូវមានហានិភ័យខ្ពស់ពេលជួបបរាជ័យដោយការខ្ចីលុយអ្នកដទៃដើម្បីមករកស៊ីនោះទេទី4ហ៊ានចាប់ផ្ដើមពីតូចជនជាតិចិនភាគច្រើនតែងតែមិនសូវខ្វល់អំពីការខ្មាស់អៀននៅរឿងតូចតាចដែលពួកគេកំពុងធ្វើនោះទេប្រសិនបើគេមានសមត្ថភាពអ្វីមួយហើយនោះគឺគេនឹងចាប់ផ្ដើមធ្វើវាមិនថាតូចឬធំនោះទេឧទាហរណ៍ដូចជាការធ្វើនំចាខ្វៃនៅពេលដែលគេមានចំណេះនេះហើយនឹងដើមទុនបន្តិចបន្តួចគេនឹងចាប់ផ្ដើមរកស៊ីនៅតាមដងផ្លូវតែម្ដងដោយមិនមានភាពអៀនខ្មាស់ឡើយទី5ទំនាក់ទំនងដោយវោហារសាស្ត្រអ្នកជំនាញពូកែរបស់ជនជាតិចិនភាគច្រើនតែងតែមានជំនាញខាងវោហារសាស្ត្រដោយពួកគេចូលចិត្តប្រើពាក្យណាដែលមនុស្សចង់ស្ដាប់បំផុតជាក់ស្ដែងលោកចេកម៉ាស្ថាបនិកក្រុមហ៊ុនអាលីបាបាដែលជាក្រុមហ៊ុនលក់ទំនិញអនឡាញដ៏ធំបំផុតប្រចាំប្រទេសចិននោះតែងតែលើកឡើងពីការបរាជ័យរបស់ខ្លួនដែលធ្វើឲ្យមនុស្សស្ដាប់ហើយដកជាប់នៅក្នុងចិត្តរៀងរហូតដោយពាក្យដែលគាត់និយាយថាខ្ញុំធ្លាប់ទៅដាក់ពាក្យចូលធ្វើការនៅក្នុងហាង KFC ហើយអ្នកទៅសម្ភាសជាមួយខ្ញុំជាប់ទាំងអស់មានតែខ្ញុំម្នាក់គត់ដែលបានធ្លាក់ទី6មិនមើងងាយលុយទោះបីមួយកាក់មួយសេនទោះជាអ្នកមានទ្រព្យស្ដុកស្ដម្ភនៅពេលឃើញលុយមួយរៀលជ្រុះនៅលើឥដ្ឋគេនឹងរើសយកមកទុកជាក់ជាមិនខានហើយជនជាតិចិនតែងតែបង្រៀនកូនឲ្យញ៉ាំបាយអស់ពីចានដោយមិនត្រូវឲ្យសល់បាយមួយគ្រាប់ឡើយធ្វើបែបនេះមិនមែនព្រោះតែកំណាញ់ហួសហេតុនោះទេតែគេមិនចង់ឲ្យកូនរបស់គេចេះមើងងាយលុយមួយកាក់មួយសេនឡើយក៏ប៉ុន្តែគេក៏មិនបង្រៀនកូនរបស់ពួកគេឲ្យមើលឃើញតែលុយតែមួយមុខនោះដែរតើអ្នកយល់យ៉ាងណាចំពោះទ្រឹស្ដីខាងលើនេះសូមខមមិននៅខាងក្រោមអរគុណចំពោះការតាមដានទស្សនាហើយចុច Like និង Subscribe